ហើយនៅពេលនេះអ្នកទាំងអស់គ្នានឹងបានឃើញចាពុកខ្នងថ្នោតលៀនតែពួកគេកំពុងតែធ្វើសំបុកដូចអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូនេះគឺចាពុកនេះគឺមានខ្លួនពណ៌រាងថ្នោតលីលឿងហើយជាពិសេសនៅលើក្បាលរបស់សត្វឈ្មោលគឺមានពណ៌ដ៏ស្រស់ស្អាតលឿងខ្ចីគួរឲ្យចាប់ចិត្តជាតែប៉ុណ្ណេះឥឡូវណាមួយទៀតបានមកដល់ហើយគេកំពុងតែចាក់សំបុកយើងឆ្ងល់ណាស់ថាគេធ្វើដោយរបៀបណាហើយក៏មិនដឹងថាគេចាប់ដើមពីកន្លែងណាមុនមកទេប៉ុន្តែអ្វីដែលពួកគេធ្វើពិតជាអស្ចារ្យមែនទែននេះគឺជាសំបុករបស់សត្វឈ្មោល